ស្រាវជ្រាវចុះទៅទីក្រុងមេតរ៉ៃបូរីវ៉ាទីកង់បានរំលឹកករណីខាងជើងខេសំដេចប៉ាបបន្ត្រឹមលក្ខណៈរូជីស្ត្រាច់ដើម្បីជាងទៅបំពេញទស្សនកិច្ចបើសិនជាមានការអញ្ជើញជាផ្លូវការនេះបតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នាថ្ងៃទី8ខែតុលាឆ្នាំ2022 ការិយាពីថ្ងៃសប្តាហ៍សប្តាហ៍នេះបរិវត្តិកងបានរំលឹកកូរ៉េខាងជើងសាលជាថ្មីថាសម្តេចប៉ា Fransis <Sanly> នឹងយើងទៅបំពេញទស្សនកិច្ចនៅទីនោះដើម្បីជួយដល់បបផសុខសន្តិភាពនៅឧបទ្វីបកូរ៉េប្រសិនបើទីក្រុងភូជុងយ៉ាងអញ្ជើញសម្ដេចជាផ្លូវការ នេះបតាមការជួបស話រវាងអ្នកតំណាងសាពលដមាន RASP នៅថ្ងៃសៅរ៍ទី8ខែតុលាឆ្នាំ2022រដ្ឋមន្ត្រីការបរទេសនៃបូរីវ៉ាទីកាំងបានបានដឹងថាសម្តេចប៉ា Fransis រះសាទុកចំណាប់អារម្មណ៍និងក្តីស្រឡាញ់ពិសេសសម្រាប់ប្រជាជនកូរ៉េការចងងៀងទៅទូតសុខាគិច្ចនៅកូរ៉េខាងជើងគឺត្រូវបានមនុស្សក្រុមនេះដឹងយ៉ាងច្បាស់ ដេចនេះបសិនជាសម្ដេចពោបទៅទัวបានការអញ្ជើញជាផ្លូវការពីអញ្ញាធមនៅក្នុងទីក្រុងឈូងយ៉ាងនោះសម្ដេចនឹងងៀងទៅជាជាមិនខាន ទស្សនៈកិច្ចនេះបាក់កើតមានឡើងពិតមែននោះនឹងជាដំណើរទស្សនៈកិច្ចដំបងបំផុតរបស់សម្ដេចសង្ឃកាតូលិកទៅកាន់រដ្ឋអៃកៅកូរ៉េខាងជើងអតីតប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជីអ៊ីនដែលជាសាសនិកគ្រឹស្កាតូលិកក៏ធ្លាប់បានទៅទស្សនៈកិច្ចនៅប្រទេសបារាំងស៊ីយងទស្សនៈកិច្ចនៅកូរ៉េខាងជើងផងដែរដោយលោកនិយាយថាដំណើរទស្សនៈកិច្ចរបស់សម្ដេចប៉ាបទៅកាន់ទីក្រុងព្យុងយ៉ាងនឹងជួយដោះស្រាយកិច្ចខិតខំប្រឹងប្រែងកសាងសន្តិភាពនៅ ប្រធាបកូរ៉េគួរបញ្ជាក់ផងដែរថាសํานักបារហ្វ្រង់ស៊ីសធ្លាប់យាងទៅទូតសុនែកិច្ចនៅកូរ៉េខាងត្បូងកាលពីឆ្នាំ2014ហើយក្រមមន្ត្រីនៃបូរីវ៉ាទីកង់ឆ្លបបាននិយាយថាដំណើរទស្សនកិច្ចนาមួយដោយសํานักបាបទៅកាន់កូរ៉េខាងជើងក៏នឹងមានការចូលទស្សនកិច្ចនៅកូរ៉េខាងត្បូងផងដែរដើម្បីរំលឹកអំពីការគ្រប់គ្រងរបស់សម្ដេចចមពោះការបង្រួបបង្រួមអព្ភប្រធាបកូរ៉េ